ម្ដង update ម្ដងគេថាបាទសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំមកចែករំលែកបងប្អូនតើបងប្អូនធ្លាប់ធ្វើដូចខ្ញុំអត់បាទអញ្ចឹងសម្រាប់ខ្ញុំណាពីរថ្ងៃឬក៏មួយសប្តាហ៍យ៉ាងយូរមួយសប្តាហ៍ណាបងប្អូនគឺត្រូវឆែកមើលម្ដង update ម្ដងគេថា update ខ្មែរយើងគឺប្រើថាបច្ចុប្បន្នភាពអញ្ចឹងយើងមានពិបាកទេបងប្អូនគ្រាន់ថាយើងចាំមើលតើតម្រូវ Facebook គេជួយយើងមិនខ្លះបាទអញ្ចឹង page របស់យើងយើងធ្វើទៅយើងយើងមានការជំនួយសិទ្ធិជំនួយពី Facebook គេតម្រូវឲ្យយើងធ្វើមិនខ្លះណាគេជាប្រាប់យើងរហូតដែរហ្នឹងបងប្អូនបាទអញ្ចឹងកុំឲ្យខាត់ពេលដំបូងយើងនៅក្នុង page របស់យើងចឹងមកបងប្អូនចូល professional dashboard ណាចូលដល់នឹងហើយបងប្អូនចុចលើខាងលើចុចខាងលើបាទចុចខាងលើនៅកន្លែងរូប profile យើងហ្នឹងបាទបាទចុចហើយចំណុចមកបងប្អូនចុចលើអាពាក្យ update ហ្នឹងមកបច្ចុប្បន្នភាពហ្នឹងបងប្អូនបាទបាទអញ្ចឹងនៅពេលដែលខ្ញុំចុចមកវាចេញបង្ហាញរបៀបនេះបងប្អូនអឺកន្លែងស្នើសុំនេះគេថាយើងបានធ្វើរួចរាល់ហើយអញ្ចឹងអត់មានអ្វីកិច្ចការអ្វីត្រូវធ្វើបច្ចុប្បន្នភាពទៀតទេបងប្អូនបើសិនជាមានវាបង្ហាញនៅខាងក្រោមហ្នឹងបងប្អូននេះកន្លែងហ្នឹងវាបង្ហាញតែនេះឲ្យយើងថាយើងត្រូវធ្វើអីធ្វើអីហ្នឹងយើងធ្វើតាមគេមក update តាមគេមកបើអត់មាន OK បានន័យថាល្អបងប្អូនបាទមានប៉ុណ្ណឹងបងប្អូនអត់អីទេសូមអរគុណច្រើន។